បាទជំរាបសួរក៏ដូចជាសួស្តីបងប្អូនអរគ្នាបាទថ្ងៃនឹងដែរត្រឹមថ្ងៃទី3ខែ11ឆ្នាំ2025បងប្អូនបាទថ្ងៃនឹងដែរគឺ admin បានពំនាំតម្រុយល្អល្អមកចែកជូនបងប្អូនយើងផ្សងសំណាងរួចរាល់ហើយបងប្អូនយើងទាំងអស់គ្នាបាទស្រាប់បងប្អូនយើងទស្សនាថ្មីថ្មីបងប្អូនបាទបងប្អូនកុំភ្លេចជួយឲ្យមេដៃក៏ដូចជាជួយចុចសញ្ញាជាវហើយនិង follow page ម្នាក់មួយផងណាបងប្អូនយើងទាំងអស់គ្នាបាទអញ្ចឹងបងប្អូនអរគ្នាបាទមុនដល់តម្រុយថ្ងៃថ្មីបងប្អូនបាទយើងទៅមើលលទ្ធផលយើងប្រៀបធៀបលទ្ធផលសិនណាយើងមុនដល់តម្រុយថ្ងៃថ្មីបងប្អូនបាទតើបងប្អូនបាទយើងទៅមើលលទ្ធផលទាំងអស់គ្នាស្រាប់លទ្ធផលម្សិលមិញថ្ងៃទី2បងប្អូនបាទថ្ងៃទី2ស្រាប់ម៉ោង10កន្លះបងប្អូនយើងទាំងអស់គ្នាម៉ោង10កន្លះយើងអត់បានត្រូវទេបងប្អូនបាទម៉ោង10កន្លះគឺស៊ីយើងមួយលេខបងប្អូនអរគ្នាបាទស្ដាយមែនទែនបងប្អូនបាទ04បងប្អូនអរគ្នាបាទ admin ឲ្យទៅ03បងប្អូនមកឲ្យទៅ03ចេញ04បងប្អូនមកស៊ីមួយលេខបងប្អូនមកម៉ោង10ស្រាប់3លេខក៏3លេខស៊ី2លេខបងប្អូនអរគ្នាបាទ3លេខអញ្ចឹងស្រាប់ម៉ោង10យើងអត់បានត្រូវទេបងប្អូនមកយើងស៊ីមួយលេខអញ្ចឹងយើងទៅមើលម៉ោង1កន្លះសិនស្រាប់ម៉ោង1កន្លះបងប្អូនយើងទាំងអស់គ្នាយើងបានចូលដូចជា O30 បងប្អូនមក O30 យើងបានចូល O30 យើងបានចូល37ប៉ុស្តិបងប្អូនយើងទាំងអស់គ្នាបាន37ប៉ុស្តិបងប្អូនបាទយើងបានចូល O30 មួយលេខដែរបងប្អូនអរគ្នាបាទស្រាប់ម៉ោង1បងប្អូនបាទ admin ឲ្យទៅ33ចេញ37បងប្អូនបាទចេញ37យើងបានចូល O អញ្ចឹងម៉ោង1យើងប្រៀបធៀបរួចរាល់ហើយយើងបានត្រូវ O ដែរបងប្អូនបាទម៉ោង1តែវាចេញ06ប៉ុស្ A បងប្អូនអរគ្នាបាទយើងឲ្យ0 03 9គុតមក06វិញបងប្អូនបាទចឹងយើងទៅមើលម៉ោង4ទាំងអស់គ្នាបងប្អូនបាទលទ្ធផលម៉ោង4តើត្រូវឬខុសបងប្អូនបាទស្រាប់លទ្ធផលម៉ោង4បងប្អូនម៉ោង4មកនិយាយទៅចេញទៅស៊ីសាហាវតែម្ដងបងប្អូនអរគ្នាបាទនេះបងប្អូនបាទ43ប៉ុស្បងប្អូនបាទម៉ែអាណាចេញ43ប៉ុស្ចប់បណ្ដោយបងប្អូនអើយធ្វើស៊ីបណ្ដោយលេខនេះបងប្អូនអរគ្នាបាទនេះ40 45ឡើង3ប៉ុស្អូលេខនឹងអស់ចាបណ្ដោយបងប្អូនបាទអស់ចាបណ្ដោយនិយាយលេងចេញបណ្ដោយបងប្អូនអរគ្នាបាទចេញ43ប៉ុស្បងប្អូនមក BCD 45អញ្ចឹងយើងមិនបាច់មើលម៉ោងហ្នឹងទេបងប្អូនមកអត់ត្រូវទេគេធ្វើស៊ីពេកបងប្អូនមកធ្វើស៊ីសាហាវពេកអញ្ចឹងស្រាប់ម៉ោង6កន្លះម៉ោង6កន្លះយើងបានចូលច្រើនគួរសមបងប្អូនមកច្រើនគួរសមយើងបានចូល O បងប្អូនយើងទាំងអស់គ្នាបាទបានចូលទៅ O ទេបាទស្រាប់លេខត្រេងស៊ីយើងមួយលេខយើងបានចូល O9 ហើយនិង O30 បងប្អូនមក9យើងបានចូល92បងប្អូនបាទនេះ92 admin ឲ្យ9 9គុត91បងប្អូនមកចេញ92ស៊ីមួយលេខហើយស្រាប់ខ្ទង់30នេះបងប្អូនមកយើងបានចូលប៉ A 39ហើយ BD យើងបានចូល36ហើយនិង37បងប្អូនមក36 37យើងបានចូល O 4ប៉ុស្បងប្អូនមកយើងបានចូល O 9 1ប៉ុស្អូ33ប៉ុស្បងប្អូនបាទអូ33ប៉ុស្យើងបានចូល3ប៉ុស្30ចូល3ប៉ុស្9ប៉ុស្4ប៉ុស្មកនិយាយទៅយប់ចូលច្រើនបងប្អូនអរគ្នាមកយប់ចូលច្រើនអញ្ចឹងលទ្ធផលយើងមានតែប៉ុណ្្នឹងឯងបងប្អូនអរគ្នាបាទសង្ឃឹមថាបងប្អូនបានត្រូវទាំងអស់គ្នាបាទស្រាប់ម្សិលមិញថ្ងៃទី2បងប្អូនយើងទាំងអស់គ្នាបាទអញ្ចឹងស្រាប់3លេខបងប្អូនមកយើងមើល3លេខតិចបងប្អូន3លេខយើងឲ្យទៅ032វាចេញ332បងប្អូនមកនេះបងប្អូនមកចេញ332វិញបងប្អូនមក C លេខ0យើងបងប្អូនមក C លេខ0មក332បងប្អូនបាទអញ្ចឹងលទ្ធផលយើងមានតែប៉ុណ្្នឹងឯងបងប្អូនបាទសង្ឃឹមថាថ្ងៃថ្មីបងប្អូនបាទថ្ងៃទី3យើងនឹងហេងទាំងអស់គ្នាបងប្អូនបាទស្រាប់បងប្អូនយើងដែលចូលចិត្តមើលតម្រុយ admin ណាបងប្អូនយើងទាំងអស់គ្នាបាទស្រាប់បងប្អូនយើងដែលមិនទាន់បាន follow page ណាបងប្អូនបាទបងប្អូនកុំភ្លេចជួយ follow page ក៏ដូចជា like page ហើយបងប្អូនយើងដែលមិនទាន់បាន follow page ណាបងប្អូនបាទហើយបងប្អូនដែលចូលចិត្ត admin បងប្អូនកុំភ្លេចជួយឲ្យមេដៃម្នាក់មួយផងបងប្អូនបាទសម្រាប់បងប្អូនយើងដែលមើលតាម YouTube បងប្អូនដែលយើងមើលតាម YouTube បងប្អូនជឿនតែចុចជាវម្នាក់មួយទៅបងប្អូននឹងទទួលបានតម្រុយថ្មីថ្មីមើលជារៀងរាល់ថ្ងៃបងប្អូនបាទអញ្ចឹងបងប្អូនបាទតែអញ្ចឹង admin សុំលុបតម្រុយថ្ងៃចាស់តែម្ដងទៅបងប្អូនបាទព្រោះអីយើងប្រៀបធៀបលទ្ធផលរួចរាល់ហើយបងប្អូនយើងទាំងអស់គ្នាបាទសង្ឃឹមថាថ្ងៃថ្មីយើងនឹងយកហេងបន្តទៀតបងប្អូនយើងទាំងអស់គ្នាបាទថ្ងៃទី3បងប្អូនបាទភ្លេចចូលថ្ងៃទី3ទៀតហើយបងប្អូនបាទចិត្តភ្លេចក៏ដាច់ខែទៀតបងប្អូនបាទអញ្ចឹងស្រាប់លេខ ត្រង់យើងមានលេខត្រង់យើងមាន78 7គត់បងប្អូនមក78 7គត់58ហើយនឹង57បងប្អូនអរគ្នាបាទយើងមាន78 7គត់58 57លេខហ្នឹងមើលទៅតំណងដែរបងប្អូនមកភាគរយខ្ពស់បងប្អូនមកលេខហ្នឹងបងប្អូនមកល្អទាំងម៉ោង10ម៉ោង1ម៉ោង4ម៉ោង6បងប្អូនមកបងប្អូនយើងស្រឡាញ់ម៉ោងណាអាចផ្សងសំណាងម៉ោងនឹងបានអញ្ចឹងបងប្អូនបាទអញ្ចឹងស្រាប់អូយើងមានអូចិត្តហើយនឹងយើងមានអូចិត្តអូ5ហ្នឹងហើយបងប្អូនបាទយើងមានអូចិត្តហើយនឹងអូ5ហើយយើងលេខ A B C D បងប្អូនអរគ្នាបាទលេខ A B C D A B C D អញ្ចឹងស្រាប់លេខធំបងប្អូនបាទលេខធំ3លេខ3លេខយើងអត់សូវកាក់កបសោះបងប្អូនបាទយើងមាន078បងប្អូនបាទ078ហើយនឹង857បងប្អូនបាទយើងមាន857បងប្អូនបាទនេះ3លេខយើងមាន078 078ហ្នឹងលេខស្អាតដែរបងប្អូនបាទលេខស្អាតសម្រាប់ខ្ទង់5ក៏ដូចជាខ្ទង់7គឺល្អតែពីរខ្ទង់បងប្អូនយើងស្រឡាញ់មួយណាក៏អាចផ្សងសំណាងមួយនឹងបានអញ្ចឹងតម្រុយមានតែប៉ុណ្្នឹងឯងបងប្អូនបាទបងប្អូនយើងឃើញវីដេអូហ្នឹងហើយកុំភ្លេចជួយ like ជួយ share ម្នាក់មួយផងបងប្អូនបាទសម្រាប់បងប្អូនមើលនៅក្នុង Facebook បងប្អូនបាទអញ្ចឹង bye bye បងប្អូនអរគ្នាបាទជូនពរហេងហេងថ្ងៃថ្មីជម្រាបលាបងប្អូនបាទ។